ល្ងាចបែងនេះខ្ញុំឃើញមានករណីសាលាដំបងរាជធានីភ្នំពេញប្រកាសសាក្រពួយរឿងបុកស្លាប់នៅអស័យកែវឃើញសាលាដំបងរាជធានីភ្នំពេញចេញមកប្រកាសព័ត៌មានថានេះគឺជាអ្វីដែលបានដាក់ឲ្យអតិបរមាដែលច្បាប់អនុញ្ញាតឥឡូវនេះនិស្សិតច្បាប់ទៅនេះប្រដិទ្ធពើទោះបីជាគ្រួសារសព4នាក់បានដកពាក្យបណ្ដឹងរដ្ឋប្រវេណីក៏មិនអនុញ្ញាតឲ្យរួចខ្លួនដែរមិនអាចបុកផឹកស្វឹងបុកគេស្លាប់ហើយមិនអោយរួចខ្លួនដោយសារគេដកពាក្យបណ្ដឹងនោះទេត្រូវតែប្តឹងត្រូវទទួលទោសជាប់ពន្ធនាគារការកាត់នេះសាលារាជធានីទៅសាលាដំបងរាជធានីបានបញ្យលថាដល់ដាក់អស់ហើយនៅតាមច្បាប់បរិយាខ្ញុំថាឥឡូវចេះដើម្បីឲ្យពិតប្រកបពូននេះគឺជាត្រូវអនុវត្តឲ្យទៅគ្រប់ត្រូវប្តឹងទៅតុលាសូមឲ្យបកគលភារកិច្ចឲ្យក្រសួងយុត្តិធម៌ប្រើអំណាចអធិបញ្ជារបស់ខ្លួនតាមច្បាប់ឲ្យគោលការណ៍ត្រូវបរិយាចអញ្ញាអមសាលាតោប្តឹងទៅអតោដើម្បីពិនិត្យមើលការសម្រេចនេះស្គន់គ្រប់គ្រាន់ទៅទៅពួកបុកដល់14នាក់នៅនោះបាទតើច្បាប់យើងទំនឹងគ្រប់គ្រាន់ឬនៅព្រោះជាសារសំខាន់ណាស់សម្រាប់អ្នកដែលប្រព្រឹត្តអញ្ចឹងកិច្ចការនេះត្រូវពិនិត្យឡើងវិញអញ្ចឹងសូមអៃដាមកើតរិទ្ធគោលភារកិច្ចជូនកិច្ចប្រជុំណាអមស្វាទៅប្តឹងទៅអតោឲ្យពិនិត្យមើលថាតើការសម្រេចនេះមានទម្ងន់គ្រប់គ្រាន់តាមច្បាប់ជាធរមានឬនៅបាទព្រោះរឿងនេះវាប៉ះពាល់ច្រើនហើយជាគំរូទៅដល់អ្នកបឹកបើគេថាបើកបោះស្វឹងផ្សេងទៀតផងដែរបណិតមើលឡើងវិញហើយបើច្បាប់យើងអស់ហើយត្រឹមនឹងទៅធ្វើវិសោធនកម្មច្បាប់អង្គការស្រីស៊ីណាដូចគ្នាច្បាប់វាបើចឹងហ្នឹងចឹងដល់ថាច្បាប់ពីមុនចឹងដើម្បីឲ្យស្របទៅតាមទម្ងន់ដើម្បីកុំឲ្យលើកទឹកចិត្តហើយដាក់ឲ្យអ្នកផ្សេងកុំឲ្យធ្វើបែបនេះបើច្បាប់មានស្រាប់យើងមិនអាចធ្វើអីលើសពីដែនកំណត់នៃច្បាប់ដែលមានជាធរមាននោះទេប៉ុន្តែយើងត្រូវពិនិត្យមើលបើសិនជាទម្ងន់នេះដាក់ឲ្យអស់ហើយយើងត្រូវពិនិត្យមើលនៅក្នុងការធ្វើវិសោធនកម្មច្បាប់ដើម្បីបង្កើនទម្ងន់ទោសទៅឆ្កែក្រោយដើម្បីការពារកុំឲ្យបែបនេះតទៅទៀតនិស្សិតរៀនច្បាប់ជាងដឹងហើយអាចពិនិត្យមើលករណីនេះដើម្បីធានាធ្វើយ៉ាងណាឲ្យអស់ចិត្តទៅអស់គ្នាហើយមើលជាគំរូជាក់ស្ដែងព្រោះរឿងនេះបើយើងចង់អនុវត្តទប់ស្កាត់កុំឲ្យមានត្រូវបង្ការហើយការប្រើច្បាប់បង្ការនេះគឺត្រូវអនុវត្តឲ្យបានតឹងរឹងចំពោះបណ្ដាប្រទេសបែបនេះហើយជាពិសេសនៅក្នុងករណីដែលមានអ្នកស្លាប់ច្រើនដូច4នាក់នៅសកលហើយករណីនេះខ្ញុំតាមជាប់ជាប្រចាំយើងមិនអាចទៅបញ្ជាតុលាការឬមួយតុលាការមិនអាចកាត់អ្វីលើសពីក្របខណ្ឌច្បាប់ដែលមានជាធរមាន
ប៉ុន្តែយើងត្រូវប្រឌិតមើលអញ្ចឹងសូមអោយសូមប្តឹងករណីនេះទៅឧទ្ធរណ៍បាទដើម្បីប៉និតមើលតើតើតង្គត់នេះគ្រប់គ្រាន់ហើយអតិបរមាឬមួយដែលសពព្រោះទីណាហើយស្របពេលនេះក្រសួងយុតិធម៌កំពុងប៉និតនិងរៀបចំធ្វើវិសោធនកម្មក្រមព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌផងអញ្ចឹងគួរប្រឌិតមើលបែបនេះគោលដៅណាខ្លះដើម្បីស្ថិរភាពដើម្បីកាត់បន្ថយនៅគ្រោះថ្នាក់ជាពិសេសដោយគ្រោះថ្នាក់ផឹកស្រវឹងរបស់គេស្លាប់ហើយត្រូវដំឡើងត្រូវពង្រឹងកម្រិតនៃការអនុវត្តទស្សនកម្រិតណាដើម្បីឲ្យមនុស្សខ្លាចដើម្បីផ្ដល់នៅការសម្រេចមួយដែលសម្រេចភារកិច្ចរួមរបស់យើងគឺគោលដៅនៃការទប់ស្កាត់និងបង្ការការប្រព្រឹត្តបទល្មើសដដែលៗចំពោះកិច្ចការនេះខ្ញុំក៏សូមស្នើជាថ្មីចំពោះស្ថាប័នអយ្យការស្ថាប័នតុលាការនៅទូទាំងប្រទេសសូមពង្រឹងការអនុវត្តច្បាប់ឲ្យបានបើកម៉ាត់ចំពោះជនល្មើសដែលបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សង្គមដើម្បីបង្ការនិងបង្ក្រាបនៅបទល្មើសទាំងនោះដើម្បីយើងបានរੂនៅក្នុងសកដុមនីការប្រគពក៏ដូចជាកាត់បន្ថយនៅការភ័យបារម្ភរបស់បងប្អូនប្រជាពលរដ្ឋយើងដូចជាបាត់ល្មើសគ្រឿងញៀនជួញដូរមនុស្សបាត់ល្មើសតាក់ទងក្មេងទំនើបាត់វិចារចោបុកគេស្លាប់ដោយភាពសង្វឹងអីនេះរួមគ្នាទាំងអស់ដើម្បីធ្វើការយើងបានធ្វើច្រើនហើយប៉ុន្តែត្រូវធ្វើដោយភ្លៀងរលឹក